ខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមជម្រាបសួរលោកយាយលោកតាអ៊ំពូមីងសួស្តីបងប្អូនមិត្តភ័ក្តិយុវជនយុវតីកុមារាកុមារីជាទីរាប់អានថ្ងៃនេះខ្ញុំសូមថ្លែងសារសូមថ្លែងនូវការអរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនដែលជំនាញប្រើប្រាស់ YouTube ជំនាញប្រើប្រាស់ Facebook ជំនាញប្រើប្រាស់ TikTok ទាំងអស់និងក៏សូមអរគុណដល់អ្នកបង្កើតអ្នកប្រាជ្ញវិទ្យាសាស្ត្រដែលបានបង្កើតប្រព័ន្ធបច្ចេកវិទ្យាមានអ៊ីនធឺណិតអ៊ីមែលទូរស័ព្ទដៃកុំព្យូទ័រដែលជាមធ្យោបាយសម្រាប់យើងទាំងអស់គ្នាធ្វើការបង្កើតមាតិកាការផ្សព្វផ្សាយការចែករំលែកចំណេះដឹងគឺអាស្រ័យទាំងអ្នកប្រាជ្ញទាំងអស់នោះជាអ្នកបង្កើតហើយរួមជាមួយនឹងជំនាញប្រើប្រាស់របស់បងប្អូនមិត្តភ័ក្តិនោះឯងធ្វើឲ្យប្រព័ន្ធ Digital នេះបានដើរនិងរស់រវើកគ្រប់ទិសទីដែលធ្វើឲ្យយើងទាំងអស់គ្នាមានទំនាក់ទំនងជាមួយគ្នាទោះបីជាក្នុងនៅឆ្ងាយពីគ្នានៅជិតពីគ្នាក៏មានការតាក់ទងគ្នាបានតែរលូនដោយសារបច្ចេកវិទ្យាប្រព័ន្ធ Digital នេះឯងដូច្នេះហើយខ្ញុំពិតជាមានការថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអ្នកប្រាជ្ញវិទ្យាសាស្ត្រទាំងអស់នោះដែលបានបង្កើតគ្រឿងឧបករណ៍ទាំងអស់នេះសម្រាប់មនុស្សជាតិប្រើប្រាស់និងក៏សូមអរគុណអ្នកដែលបង្កើតប្រព័ន្ធ AI និងឧបករណ៍ AI ជាបច្ចេកវិទ្យាបច្ចុប្បន្នភាពតែប្រព័ន្ធ AI ដែលធ្វើឲ្យយើងមានលក្ខណៈងាយស្រួលក្នុងការសិក្សាស្រាវជ្រាវអភិវឌ្ឍជាចុងបញ្ចប់នេះខ្ញុំសូមជូនពរសិទ្ធិពរដល់បងប្អូនមិត្តភ័ក្តិទាំងអស់សូមប្រកបតែនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈបីគ្លៀងគ្លាខ្លាយទៅជាប្រការទីឡើយសូមឲ្យមានសុខភាពល្អរកស៊ីទទួលមានបានគ្រប់គ្នាសិនបាទខ្ញុំមានការខុសឆ្គងនៅពាក្យសម្ដីណាមួយក៏សូមអធិស្ឋានពីទោសដល់ខ្ញុំផងចុះសូមអរគុណសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅ